សប្តាហ៍នេះពុទ្ធសករាជទើបតែមានអាយុ2554ឆ្នាំក្នុងរយៈ2446ឆ្នាំទៀតទើបដល់វេនព្រះពុទ្ធសាសនាព្រះសិអាមេត្រីអំពីពុទ្ធប្រវត្តិព្រះសមណគោតមមាននាមកំណើតថាព្រះសិទ្ធត្ថកុមារប្រសូតនៅថ្ងៃសុក្រ15កើតខែពិសាខឆ្នាំចមុននឹងបានកំណើតជាព្រះសិទ្ធត្ថនៅជាតិចុងក្រោយនេះព្រះអង្គបានយោនយកកំណើតជាពោធិសត្វ50ជាតិហៅថាមហាជាតិនិង10ជាតិចុងក្រោយទៀតហៅថាទស្សជាតិបានបំពេញបារមី10ប្រការហៅថាទស្សបារមីបន្ទាប់មកទើបព្រះអង្គយោនយកកំណើតជាព្រះសិទ្ធត្ថកុមារបានសម្រេចព្រះសម្មាសម្ពោធិញ្ញាណត្រាស់ជាព្រះពុទ្ធអង្គទី4ក្នុងខត្តកប្បនេះមានព្រះពុទ្ធនាមថាព្រះសមណគោតមសមណៈមានន័យថាអ្នកបួសឬនេនមកពីពាក្យថាសមណេរពាក្យនេនេះក៏คล้ายដូចជាពាក្យនេនមានន័យថាអ្នកបួសគតមៈឬគោតមគឺជានាមត្រកូលផ្ទាល់របស់ព្រះសិទ្ធត្ថសមណគោតមមានន័យថាអ្នកបួសម្នាក់នៅក្នុងត្រកូលគោតមបើយើងនិយាយឲ្យស្រួលស្ដាប់ថានេនគោតមដើម្បីជ្រាបច្បាស់និងបន្តនៅពុទ្ធប្រវត្តិយើងគួរក៏បីសិក្សាអំពីភូមិសាស្ត្រនិងញាតិវង្សានុវង្សក្សត្រនៅចម្ពោះទ្វីបបន្តិចបន្តួចជាមុនសិនព្រោះថាព្រះសមណគោតមប្រសូតនៅក្នុងវណ្ណៈក្សត្រៈដែលមាននាមដើមថាសិទ្ធត្ថកុមារជាបុត្រព្រះនាងសិរិមហាមាយានិងព្រះបាទសិទ្ធត្ថនៈជាក្សត្រនៃក្រុងកបិលពស្តុក្នុងដែនសកៈអម្បូសាខ្យវង្សនៃត្រកូលកោដមកោតដោយមានពាក្យដើមជាភាសាបាលីចែងថាខត្តយោជាតិយោកោតមោកោតេនៈសាខ្យពុត្តោសាខ្យគុលាបបជិតោប្រែថាអង្គតថាគតគឺជាក្សត្រដោយជាតិឬដោយវណ្ណៈជាកោដមដោយត្រកូលឬដោយកោតៈជាសាខ្យបុត្រដោយវង្សឬដោយអម្បូចេញពីសាខ្យវង្សទៅបួសត្រកូលកោដមនេះឯកសារខ្លះថាគឺជាត្រកូលដែលកាន់ក្រោលគោឬចិញ្ចឹមគោជាមរតកដំណរវង្សឯកសារខ្លះថាកោដមកោតគឺជាកោតនាមរបស់ព្រះអង្គហើយពាក្យកោដមនេះមានន័យថាព្រះអាទិត្យទៅវិញត្រកូលកោដមនេះគឺជាវង្សក្សត្រនៃអម្បូរព្រះបាទឱកករាជដែលមានកិត្តិនាមល្បីល្បាញនៅចម្ពោះទ្វីបតាំងពីបុរាណកាលដ៏យូរលង់មកដូចមានសេចក្តីដំណាលក្នុងគម្ពីរព្រះពុទ្ធឃោសាបានចារចែងអំពីប្រវត្តិសាខ្យវង្សដូចតទៅនេះអំពីសាខ្យវង្សក្រុងកបិលពស្តុនិងសួនលំពិនីក្នុងដែនសកៈគឺជាទឹកដីនៃព្រះសម្មាសម្ពុទ្ធដ៏ពិតប្រាកដទើបបានជាមានចារឈ្មោះទុកតាមរយៈគម្ពីរសុមង្គលាវិឡាសិនីខាងតក្កណានិកាយជាដើមដោយព្រះពុទ្ធឃោសាចារ្យបានកត់ត្រាទុកថាដើមឡើយសាវតាដែនដីនេះមានស្ដីពីក្សត្រដើមអម្បូរមួយអង្គព្រះនាមព្រះមហាសមតៈគ្រងរាជតវង្សជាច្រើនដំណររាជមកគឺព្រះមហាសមតៈបង្កើតបានវង្សព្រះរោជ្ជៈព្រះរោជ្ជៈបង្កើតវង្សព្រះវរៈរោជ្ជៈព្រះវរៈរោជ្ជៈបង្កើតវង្សព្រះកល្យាណៈព្រះកល្យាណៈបង្កើតវង្សព្រះវរៈកល្យាណៈព្រះវរៈកល្យាណៈបង្កើតវង្សព្រះមន្តតាព្រះមន្តតាបង្កើតវង្សព្រះវរៈមន្តតាព្រះវរៈមន្តតាបង្កើតវង្សព្រះឧបោសថៈព្រះឧបោសថៈបង្កើតវង្សព្រះចរៈព្រះចរៈបង្កើតវង្សព្រះឧបចរៈព្រះឧបចរៈបង្កើតវង្សព្រះមហាទេវៈលៈពីនោះមកមានក្សត្រក្នុងវង្ស 84000 អង្គទៀតទើបមកដល់រាជព្រះបាទឱកករាជដ៏ជាក្សត្រដើមភពនៃអម្បូរសាខ្យវង្សនៅក្នុងរាជព្រះបាទឱកករាជនោះដំណាលថាព្រះបាទឱកករាជមានព្រះជាយា5អង្គ